บอกว่าที่คนเบียดแหลกหนักเสร็จนะคนเอาดงที่มุ้ยคนเอายกนึงบอกว่าจันจะบอกว่าจันแต่คนตัวคือมีปีอย่างสำคัญvà lão chứ nói không chứ lão chứ đứng vàการมาเดินศาสนาด้วยการทำศาสนาตายกลุ่มน้องในกรรมที่ประทักทานในថ្ងៃนี้คือยังเป็นกลุ่มน้องสำคัญจำนวน4ទី1គឺដើម្បីជួយយល់ទៅលើបញ្ញត្តិនៃវប្បធម៌បាទទី2គឺដើម្បីជំរុញនៅកិច្ចសហប្រតិបត្តិការរវាងក្រុមអ្នកគិតក្រុមអ្នកពន្យល់ក្រុមអ្នកស្រាវជ្រាវផ្សេងតាក់ទងជាមួយនឹងវប្បធម៌ហើយចំណុចទី3គឺតាក់ទងជាមួយនឹងការចែករំលែកបន្តដើម្បីសម្ដៅធ្វើយ៉ាងម៉េចឲ្យពិភពលោករបស់យើងទាំងមូលទទួលបាននូវសុខសុវត្ថិភាពជំរុញនៅកិច្ចសហប្រតិបត្តិការដើម្បីឈរយ៉ាងរឹងមាំជាមួយនឹងសន្តិភាពចំណុចទី4ដែលជាគោលដៅដ៏សំខាន់គឺជាការផ្សារភ្ជាប់នៅទំនាក់ទំនងរវាងប្រជាជននិងប្រជាជនមានតែការផ្សារភ្ជាប់ទំនាក់ទំនងឲ្យកាន់តែរឹងមាំរវាងប្រជាជននិងប្រជាជនទេដែលជំរុញឲ្យយើងទាំងអស់គ្នានឹងទទួលបាននូវផ្លែផ្កាដោយចំណុចទី1ទី2ទី3ដែលយើងបានរៀបរាប់មិញហើយវាក៏ឆ្លុះបញ្ចាំងឲ្យយើងឃើញថាមនុស្សជាតិទទួលយកថាផែនដីនេះគឺជាផ្ទះរួមរបស់យើងទាំងអស់គ្នាដើម្បីសុវត្ថិភាពដើម្បីកិច្ចសហប្រតិបត្តិការនិងរួមរស់ជាមួយគ្នាដោយសន្តិភាពបាទវប្បធម៌គឺជាពាក្យរបស់ចិនដែលទី1មានន័យថាជាសន្តិភាពនិងសាមគ្គីភាពទី2គឺតាក់ទងជាមួយនឹងកិច្ចសហប្រតិបត្តិការវប្បធម៌គឺក្នុងគោលបំណងដើម្បីជំរុញឲ្យពិភពលោកទាំងមូលមនុស្សជាតិទាំងមូលអាចរួមរស់នៅជាមួយគ្នាបើទោះបីជាស្ថិតនៅក្នុងវប្បធម៌ដាច់ដោយឡែកពីគ្នាប៉ុន្តែយើងអាចរកឃើញនៅចំណុចរួមជាមួយគ្នាគឺសន្តិភាពហើយនិងការអភិវឌ្ឍការរួមរស់នៅជាមួយគ្នាប្រកបដោយបរិយាបន្ននិងកិច្ចសហប្រតិបត្តិការរស់នៅក្នុងសន្តិសហវិជ្ជមានគឺជារឿងដ៏សំខាន់ដែលវប្បធម៌គ្រោងរៀបចំបាទដើម្បីប្រមូលផ្ដុំនៅធាតុចូលបន្ថែមទៀតនៅក្នុងការចែករំលែកបន្តទៅក្នុងសកម្មភាពដែលវេទិកាវប្បធម៌បានរៀបចំរយៈពេល5ឆ្នាំរួចមកហើយនៅក្នុងគោលដៅសំខាន់ដើម្បីរួមចំណែកជាមួយនឹងការកសាងសហគមន៍ដែលមានវាសនារួមជាមួយគ្នាសម្រាប់សុបិនរួមរបស់យើងគឺសន្តិភាពនិងការអភិវឌ្ឍសកលវប្បធម៌នេះក៏ជាចំណុចដ៏ល្អមួយដែលសំខាន់សម្រាប់កម្ពុជាព្រោះយើងបានលើកឡើងរួចមកហើយថាកម្ពុជាគឺជនជាតិខ្មែរមានហ្សែនសន្តិភាពស្រឡាញ់ពោពេញទៅដោយសន្តិភាពតែតែគ្រប់គ្រងនៅជំហរដែលតាក់ទងជាមួយនឹងសន្តិភាពនិយមហើយជាមួយគ្នាដែរកម្ពុជាតែងតែរួមចំណែកជាមួយនឹងបណ្ដាប្រទេសនានានៅក្នុងកិច្ចសហប្រតិបត្តិការដើម្បីបង្កើននៅជំនឿចិត្តជំរុញនៅកិច្ចសហប្រតិបត្តិការសន្តិសហវិជ្ជមានដើម្បីធានាថាពិភពលោកទាំងមូលរស់នៅក្នុងសុខសុវត្ថិភាពរស់នៅក្នុងកិច្ចសហប្រតិបត្តិការមួយដែលបានផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកនិងក្រោមទម្រដ៏រឹងមាំនៃសន្តិភាព